អាយ៉ាការៃជួអាចជួអាចអូលោកព្រួយឆ្អឹងខ្នងគ្នាជួជួអាចលឹងព្រួយឆ្អឹងខ្នងឥឡូវយើងទៅផ្ទះហើយអឺកុំលោឡាខ្ញុំតសេកុំលោឡាខ្ញុំតសេកុំលោឡាអញដឹងថាកុំលោឡាគេតសេអសអីខ្លះកសិករកូនកូនអីយកធ្វើពួនទេចាហើយហើយនាងអត់បានមែនពីបាននាងងកហេតុអីស្អីស្អាតចាអូមកមកស្អីស្អាតទៅណាដីអត់លក់ឯងមកយកមកយកអាដីអត់លក់មកជុំហ្នឹងងងអត់មានអ្នកឆាតជាមួយទៀតដល់ថ្នាក់ហ្នឹងហើយអាមបានលិតទៀតស្អែកហើយទិញស្ករក្រមម្ដងទុកលិតប៉ុន្តែចាវហើយឃើញប្រិមត្តយើងបានយកខលមកហើយបាទខ្ញុំបាទសូមលើកទូនតែម្ដងបាទអាឡូជំរាបសួរកញ្ញាបាទអាឡូជំរាបសួរបាទជំរាបសួរកញ្ញាបាទចាខ្ញុំមិនឈ្មោះកញ្ញាឯពូបាទឈ្មោះអីបាទឈ្មោះអីបាទមកខ្ញុំបាទអរគុណមីខ្ញុំបាទចាអឺសុំថយទេបាទគឺថាមានសម្លេងកង់លឿនពេកអីកូនលឿនអញឆ្ងល់បន្ទប់សោនៅពុកចេញចូលពុកអ្នកចាក់សោហើយវាទៅសម្រាប់នៅណាក្រាំងបាយអូកន្លែងកូនធ្វើពុកសួរចេះអាខ្លះហាប្តីមកជប៉ុនហើយស្រាយកមួយណាអាចោភ្លោកវាយវាយកស្រាវាសុកិតមកយកមកយកវាដេកអប់ស្រាប្រពន្ធឡើងឆ្ងល់ងឡើងក៏ភើភើវាសុកិតយកស្រាអាចោភ្លោកគាត់ដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងករណីប៉ាខ្ញុំបាននិយាយថាដីនឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅយកខំងើទុកនេះគឺទុកមែននេះទៅតិចខ្ញុំយកតាក្ហមទុកសបកឲ្យគេវិញចាទុកដល់ដល់ឡើងទៅតើបងនៅឈួគេនោះទៅទៅមិនយកក្ហមងើទុកនេះគឺទុកមែននេះ
ទៅបន្តិចអត់ទេខ្ញុំយកតែក្រហមទុកទុកសបកឲ្យគេវិញទុកឡោដែលលក្ខណៈដៅបងនៅឈួរគេនោះថាទៅចាញ់ឯងមានអ្នកណាគេស្លាញ់ម៉ាយអត់នេះម៉ាយកូនមួយម៉ាយ4ឆ្នាំឯងចាចាអាយុ29ឆ្នាំនេះនេះចាថាមានអ្នកគេកូនអ្នកស្រីដូចខ្ញុំយល់ដូចគ្នាណាចាធៀបឆ្លោះឆែឥឡូវម៉ាយឲ្យជ្រុលត្រូវបីថ្ងៃអត់តរួចទៀតញ៉ែមែនហើយឥឡូវមកអង្គុយលេងទៀតអង្គុយស៊ីស្ដាយដីអើយអើយណែអើយលោកអាចិលអស់ហើយបើសង្វឹងបកាញ់វិញចឹងខំប្រឹងផឹកឲ្យងាប់អីវិញមិនបើអញវិញអញរកផ្ទះឃើញអញមិនដើរផឹកទេណាអញពោកូនដើរលេងឲ្យវាស្គាល់កែវជឿអត់បងប្អូននេះជឿអត់នេះកូនអ្នកតែដើរចាប់ថៃឯនេះមកថៃឡើងមកកណោម៉ានោះនោះនោះលោតលោកពេប៉ាច់តែមិនទាន់ចាប់ឯងតើថាតាវាចាំឲ្យវាមកក្រុមក្រុមអស់សិនបានចាប់វានេះប៉ុណ្ណានេះផងឯងខ្ញុំស្លាំងចាំខែខែពុកមកទីទីពួកពួរម៉ៃសអម៉ៃខ្មៅសំខាន់ឲ្យតែស្នាក់ខ្ញុំស្មោះខ្ញុំយកឲ្យឥឡូវ single single ហបខែគ្នាសងសាយបើណាស្លាំង